បាទអញ្ចឹងថ្ងៃនេះខ្ញុំបាទលោកគ្រូង៉ែតពីខេត្តសៀមរាបទីបរិយាទេសចរបាទក្រុងសៀមរាបបាទមានឡានចំនួន3គ្រឿងបាទមកបង្ហាញជូនហើយបាទទាំងឡានខាងមុខខ្ញុំនេះជាឡានម៉ាក Toyota Prius ផលិតឆ្នាំ2006ពណ៌ទឹកប្រាក់បាទ full option សម្រាប់គ្រឿងទី2នោះគឺបងប្អូនគ្នាគឺ Toyota Vitz បាទ Toyota Vitz ឆ្នាំ2012បាទ Smart Key ប្រញាប់ MV បាទហើយសម្រាប់គ្រឿងទី3បាទគ្រឿងទី3នេះអា Lexus RX ឆ្នាំ2001ប៉ុង1ប្រញាប់ MC ដែលមានពណ៌ទឹកមាសបាទស្អាតមែនតើចំនួន3គ្រឿងនេះបាទឥឡូវខ្ញុំបាននឹងធ្វើការលម្អិតជូនគ្រឿងនីមួយៗសិនបាទសូមអរគុណបាទបាទឥឡូវចាប់ផ្ដើមជាមួយនឹងអឺ ឡាន model ទី1នេះបាទគឺម៉ាក Toyota Prius ផលិតឆ្នាំ2006 full option តែមានពណ៌ទឹកប្រាក់បាទអញ្ចឹងសម្រាប់ឡានមួយគ្រឿងនេះខ្ញុំបាទរៀបចំរួចជាស្រេចតែម្ដងជាមួយនឹងគុជជូតផ្លូវបាទទាំងសងខាងជាមួយនឹងពិលកាខាងក្រោមបាទគឺស្អាតមែនតើមួយគ្រឿងនេះបាទឥឡូវសូមតាមដានជាមួយខ្ញុំមួយជុំសិនបាទហ្នឹងហើយគឺសម្រាប់ទឹកថ្នាំគឺនៅស្អាតបាទស្អាតមែនតើមួយគ្រឿងនេះបាទហ្នឹងហើយរៀបចំឲ្យស្អាតលះមែនតើបាទចឹងជាមួយនឹងអឺកម្រាលជើង VIP បាទជាមួយកម្រាលជើង VIP បាទពណ៌ cherry ស្អាតទៀតបាទស្រស់ហ្មងបាទបាទខាងមុខខាងក្រៅដូចគ្នាបាទជាមួយនឹងបាទតាប្លូដូចគ្នាគឺស្អាតបាទគ្មានស្នាមបាក់បែកអីទេបាទដៃទ្វារអីគឺស្អាតបាទធានាជូនឡានមួយគ្រឿងនេះ គឺរំដាប់ឡានដែលស្អាតបាទហើយសម្រាប់គ្រឿងទី2គឺម៉ាក Toyota Vitz ផលិតឆ្នាំ2012បាទ Smart Key បាទសម្រាប់ម៉ញ៉ែតគឺក្បាល MV បាទក្បាល14បាទក្បាលខ្ពស់មែនតើបាទហើយឡាននេះក៏សំចៃដែរបាទគឺការសំចៃត្រឹមតែ80000រៀលតែប៉ុណ្ណោះបាទជាមួយនឹងឈៀកដល់2026បាទ បាទសម្រាប់ខាងក្នុងគឺស្អាតជាមួយនឹងបាទជាមួយនឹងតាបឡូខាងក្នុងបាទជាមួយនឹងអឺស្រោមពូកគឺនៅថ្មីត្រាំប៉ោងខាងលើបាទគឺនៅស្អាតបាទដៃទ្វារគឺនៅស្អាតទាំងអស់ហ្នឹងហើយបាទដូចគ្នាដែរសម្រាប់ខាងក្រោយបាទជាមួយនឹងកៅអីបាទគឺនៅស្អាតដូចគ្នាបាទហើយសម្រាប់អឺ គ្រឿងទី3នេះគឺ Lexus RX ផលិតឆ្នាំ2001បាទអឺម៉ញ៉ែត MC ដែលមានស្លាកលេខ 2B 6836បាទបាទគឺស្អាតដូចគ្នាបាទរៀបចំមួយឈុតធំតែម្ដងជាមួយនឹងគុជបំភ្លឺផ្លូវសងខាងបាទជាមួយនឹងកង់គឺថ្មី4គ្រាប់បាទកង់ហើយរៀបចំមួយឈុតធំជាមួយនឹងបាទឈ្នាន់ជើងជាមួយនឹង តទឹកបាទជាមួយនឹងដៃទ្វារបាទត្រឡោកទ្វារដូចគ្នាស្អាតបាទមុខក្រោយគឺរៀបចំមួយឈុតបាទបាទគឺលំដាប់ឡានដែលរៀបចំឲ្យស្អាតអស់ហើយបងប្អូនគ្នាអញ្ចឹងសម្រាប់បងប្អូននៅកំពុងរកឡានទៅប្រើប្រាស់ក៏បានធ្វើការក៏បានរកស៊ីក៏បានតម្លៃពិសេសអាចតាក់ទងខ្ញុំបាទលោកគ្រូង៉ែតបាទហើយសម្រាប់ខ្ញុំបាទមានសេវាបង់រំលោះបាទបងប្អូនអាចបង់រំលោះក៏បាន ដោះដូរឡានក៏បានបាទលុយសុទ្ធក៏បានបាទ